ជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ការសម្រាយសាច់រឿង anime អញ្ចឹងនៅថ្ងៃនេះខ្ញុំនឹងមកធ្វើការសម្រាយបន្តទៅកាន់សាច់រឿង anime របស់យើងបន្តទៀតរួមជាមួយនឹង Luna ពួកគេនឹងគឺបានធ្វើដំណើរមកកាន់ទឹកដី Avencia ហើយនោះគឺជាទឹកដីនៃស្រុកកំណើតរបស់ Root ณពេលដែលពួកគេកំពុងតែដើរសុកៗនឹងព្រាមនោះក៏ស្រាប់តែមាននារីសក់ក្រហមនេះគឺបានមកអោបទៅកាន់ Root តែម្ដងហើយនារីម្នាក់នោះនាងក៏បាននិយាយទៅកាន់ Root ថាគឺមិននឹកស្មានថា Root នឹងគឺមកទីនេះនោះទេហើយព្រាមនោះប៉ុណ្ណាក៏ស្រាប់តែមាននារីម្នាក់ទៀតក៏បានដើរមកដល់ទីនោះដូចគ្នាបន្ទាប់មកនារីម្នាក់នោះនាងក៏បាននិយាយស្វាគមន៍ទៅកាន់ Root ដែលបានត្រឡប់មកកាន់ទឹកដីរបស់ពួកគេវិញនៅពេលដែលអ្នកទាំងពីរគឺបានឃើញថា Root ក៏បាននាំ Luna មកជាមួយនឹងគេទាំងពីរនាក់បានសួរទៅកាន់ Root ថាតើនាងគឺជានរណាបន្ទាប់មក Root ក៏ចាប់ផ្ដើមណែនាំ Luna ឲ្យពួកគេស្គាល់ Root ក៏បាននិយាយថានាងគឺមានឈ្មោះថា Luna នាងគឺគ្មានកន្លែងដើម្បីរស់នៅនោះទេចឹងហើយទៅបានជាខ្ញុំនឹងគឺនាំនាងមកជាមួយបែបនេះបន្ទាប់មកពួកគេទាំងពីរនាក់នឹងក៏ចាប់ផ្ដើមណែនាំខ្លួនទៅកាន់ Luna វិញហើយនារីសក់ក្រហមនឹងគឺនាងមានឈ្មោះថា Melina ដែលនាងនឹងគឺជាជាងដែកហើយចំណែកឯនារីដែលមានពាក់អាវក្រនេះវិញគឺនាងមានឈ្មោះថា Phil នេះគឺមានតួនាទីជាប្រធានកងអង្គរៈដែលនៅក្នុងទីក្រុងតពី Luna គឺបានលើនៅការណែនាំខ្លួនរបស់ពួកគេហើយបានធ្វើឲ្យ Luna នឹងគឺមានការសប្បាយចិត្តតែម្ដងបន្ទាប់មកយើងក៏មកដល់នៅក្នុងផ្ទះរបស់ Root វិញ Root គេគឺបានប្រាប់ទៅកាន់ Luna ថាមកនេះនឹងគឺកុំបញ្ចេញសម្លេងអីអសោះតែ Root នឹងគេក៏បាននឹងថាប្អូនស្រីរបស់គេនៅស្មាននេះនាងនឹងកំពុងតែគេងលក់ហើយដូច្នេះហើយគេនឹងគឺមិនចង់ឲ្យនាងនឹងគឺភ្ញាក់នោះទេហើយនៅពេលដែល Root នឹងគឺបានងាកទៅមើលលើតុវិញនឹងគេក៏បានឃើញនៅអាហារជាច្រើនដែលនៅទីនោះហើយវានឹងគឺសុទ្ធសឹងតែជាអាហារដែលគេនឹងគឺចូលចិត្តថែមទៀតព្រលឹមនោះម្ដងក៏ស្រាប់តែប្អូនស្រីរបស់ Root ក៏បានបង្ហាញខ្លួនដែលនាងគឺមានឈ្មោះថា Manasia តពី Manasia គឺនាងបានឃើញបងប្រុសរបស់នាងគឺបាននាំមនុស្សស្រីមកជាមួយនឹងក៏បានសួរទៅកាន់ Root ថាតាមមនុស្សស្រីដែល Root នាំមកនឹងគឺជាពីណាគេបន្ទាប់មក Root ក៏ចាប់ផ្ដើមណែនាំ Luna ឲ្យទៅកាន់នាងស្គាល់ហើយ Root គឺចាប់ផ្ដើមណែនាំខ្លួនរបស់ Luna ថានាងគឺមានឈ្មោះថា Luna ហើយនាងនឹងគឺគ្មានកន្លែងដើម្បីរស់នៅនោះទេនេះហើយទៅបានជាខ្ញុំនឹងគឺនាំនាងមកជាមួយបែបនេះបន្ទាប់មក Manasia គឺនាងបាននិយាយទៅកាន់ Luna ថាគឺធ្វើដំណើរមកឆ្ងាយបែបនេះប្រហែលជានាងនឹងគឺអស់កម្លាំងហើយខ្ញុំគឺជាអ្នកបញ្ចេញស្នាដៃធ្វើម្ហូបរបស់ខ្ញុំឲ្យនាងហូបតែពេលដែល Manasia កំពុងតែធ្វើម្ហូបនឹង Luna ក៏បានសួរទៅកាន់ Root ថាមិនបានជាសក់របស់ Manasia នឹងគឺតែងតែរង្គើរហូតអញ្ចឹងបន្ទាប់មក Root ក៏ចាប់ផ្ដើមនិយាយអំពីសក់ប្អូនស្រីរបស់គេសក់របស់នាងគឺតែងតែធ្វើបែបនេះទៅតាមអារម្មណ៍របស់នាងវានឹងគឺដូចជាឥឡូវអញ្ចឹងដែលនាងនឹងគឺមានអារម្មណ៍ស្រស់ស្រាយនិងសប្បាយចិត្តនេះហើយទៅបានជាសក់របស់នាងនឹងគឺតែងតែរង្គើរនិងមានចលនាបែបនេះតពីពួកគេក៏បានរៀបចំនៅអាហាររួចរាល់ហើយអស់ហ្នឹងអាហាររបស់យើងនាងក៏បានយកអាហាររបស់នាងយកមកហូបតែយើងងាកទៅមើលការកាន់សព្រារបស់ Luna ទៅកាន់សព្រារបស់ Luna ហ្នឹងគឺថានាងបានកាន់ខុសបាត់ទៅហើយពេលដែលនាងគឺបានកាន់សព្រាខុសបែបនេះក៏បានធ្វើឲ្យ Manasia ហ្នឹងគឺនាងបាននិយាយទៅកាន់ Luna ថា Luna ហ្នឹងគឺកាន់សព្រាហូបខុសហើយគេហ្នឹងគឺមិនកាន់បែបហ្នឹងទេដល់ពីបានលើចឹងក៏បានធ្វើឲ្យ Luna ហ្នឹងក៏បានលុតជង្គង់ហើយនិយាយសុំទោសទៅកាន់នាងបន្ទាប់មក Luna ហ្នឹងក៏ចាប់ផ្ដើមនិយាយថាគេហ្នឹងគឺធ្លាប់តែកាន់សព្រាហូបប្រមាណដងហើយតែនាងគឺនៅតែកាន់វាខុសរហូតបន្ទាប់មក Manasia ហ្នឹងគឺនាងបាននិយាយទៅកាន់ Luna ថាមិនអីនោះទេនាងគឺនឹងបង្រៀនទៅកាន់ Luna ឲ្យកាន់សព្រាបានត្រឹមត្រូវដល់ពីបានលើចឹងក៏បានធ្វើឲ្យ Luna ហ្នឹងគឺមានការសប្បាយចិត្តជាខ្លាំងហើយបន្ទាប់មកនាងក៏បាននិយាយអរគុណទៅកាន់ Manasia ហើយពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងពួកគេគឺតែងតែបង្រៀនទៅកាន់ Luna មកយកកម្មដល់នៅថ្ងៃបន្ទាប់ដែល Luna គឺនាងបានចម្អិននៅអាហារជាច្រើនសម្រាប់ទៅកាន់ Root រួមជាមួយនឹង Manasia ជំនាញនៅក្នុងការចម្អិនម្ហូបទាំងអស់នេះគឺនាងគឺត្រូវបានបង្រៀនដោយ Manasia ហើយបន្ទាប់មកពួកគេទាំងពីរនាក់ហ្នឹងក៏បានយកអាហារដែល Luna ហ្នឹងគឺបានចម្អិនហើយពួកគេហ្នឹងក៏បានយកមកហូបបានធ្វើឲ្យពួកគេហ្នឹងគឺមានការភ្ញាក់ផ្អើលជាខ្លាំងដោយសារតែម្ហូបស្នាដៃរបស់ Luna ហ្នឹងគឺពិតជាមានរសជាតិឆ្ងាញ់ខ្លាំងណាស់តែមកបន្ទាប់ពីខ្លួននៅម្ហូបស្នាដៃរបស់ Luna ហើយ Manasia ហ្នឹងនាងក៏បាននិយាយទៅកាន់ Root ថា Root គឺគួរតែនាំ Luna ចេញទៅខាងក្រៅដើម្បីមើលពីសកម្មភាពរបស់អ្នកដែលរស់នៅក្នុងទីក្រុងបន្ទាប់មក Manasia នាងក៏បានយកនៅសម្លៀកបំពាក់របស់នាងដើម្បីឲ្យ Luna ហ្នឹងគឺផ្លាស់ប្ដូរពេលដែល Manasia គឺចង់ផ្លាស់ប្ដូរសម្លៀកបំពាក់នោះឲ្យទៅកាន់ Luna ហ្នឹងតែ Luna ហ្នឹងគឺនាងបានយកសម្លៀកបំពាក់នោះចេញពីដៃរបស់ Manasia បន្ទាប់មកនាងក៏បាននិយាយទៅកាន់ Manasia ថាខ្ញុំគឺនឹងផ្លាស់ប្ដូរសម្លៀកបំពាក់ដោយខ្លួនឯងពេលដែលឃើញចឹងក៏បានធ្វើឲ្យ Root ហ្នឹងគឺដឹងតែម្ដងតែ Luna ហ្នឹងគឺមិនចង់ឲ្យ Manasia ហ្នឹងគឺឃើញនៅថ្មវេទមន្តជាប់នឹងខ្លួនរបស់នាងនោះទេបន្ទាប់មក Root ហ្នឹងក៏បាននាំ Luna ហ្នឹងគឺចូលមកកាន់ទីក្រុងពេលដែលពួកគេទាំងពីរក៏បានមកដល់នៅទីក្រុងហ្នឹងគេទាំងពីរក៏បានជួបជាមួយនឹងឪពុករបស់ Melina បន្ទាប់មកឪពុករបស់ Melina ហ្នឹងក៏បាននិយាយស្វាគមន៍ទៅកាន់ពួកគេឪពុករបស់ Melina ហ្នឹងគឺមានឈ្មោះថា Raziel បន្ទាប់មក Root ក៏ចាប់ផ្ដើមណែនាំខ្លួនរបស់ Luna ហើយឪពុករបស់ Melina ហ្នឹងគឺស្គាល់ Root ក៏បានណែនាំខ្លួនរបស់ Luna ថានាងគឺមានឈ្មោះថា Luna តពីបានលើចឹងក៏បានធ្វើឲ្យឪពុករបស់ Melina ហ្នឹងក៏បានស្គាល់តែម្ដងតែ Melina ហ្នឹងក៏ធ្លាប់និយាយរឿងរបស់ Luna ឲ្យគាត់ស្ដាប់ផងដែរពេលដែលឪពុករបស់ Melina ក៏បានសម្លឹងមើលទៅកាន់
การรูดหาเคยทางเกนั่นคือหาโดยเจียมันเมียนได้ไอซอนนั้นโปรบอมเลน่าก็กบาลใหญ่การรูดท่ามันเพื่อได้มวยดอกอาจารย์สำหรับไอไปได้รูดกบาลเลยจังเกนั่นกบาลออกคนการเอาโปรบอมเลน่ามันต้องมองโปเกต่างปีนี้กบาลหมกดอนเนอกันไลน์ดำน้ำมวยไอที่นู้คือเชียร์กันไลน์ได้เมียนดามเชอร์เวทมนต์เชอร์ถึงออนโนเวียนั่นคือสไตล์เมียนจอร์นาไปได้โปเกกระปุงแต่เชอร์เมอร์ถึงการดามเชอร์เวทมนต์ซอกๆนั่นที่นู้ก็สับไตเมียนขมายปีนี้นั่นกบาลจอหมกนิเยหาสูตรการรูดท่าทำรู้ใส่ได้ในจักรวาลบอรูดนั่นคือเชียร์มัสไรบอกก่อนแมนรูดนั่นคือบาลปาเดซาทานี้นั่นคือแมนเชียร์มัสไรบอกก่อนนุเต้ไปได้โปเกกระปุงแต่อยากเนี่ยซอกๆนั่นเพลมนู้ก็สับไตเมียนลูกใหญ่จุ่มน้ำเนี่ยคือมาหมกดอนมาต่อมก้อนนั่นกับบานเดินเอาปีนี้ขมายนั่งกับบานฉะใจปีที่นิ้วดำใบเอาโปเกนั่นคือเตอร์เทอร์การบอกโปเกเตอร์ต่อปีลูน่าคือบานลือปิธาเทอร์การเพลมบานเทอร์ออยนี่นั่นคือบานนักเคยจะดอเรื่องอะไรต่างๆระบอนเนี่ยได้ในเป็นนู้นนี่คือเชียร์เตสโกคือตายแต่เตอร์บางกระดาษโต้เอาเทอร์การงดจีเรื่องรอดง่ายมาต่อมลูกเยี่ยมเนี่ยนู้กับบานจอมอกดีเยสมาคมต่างการรูปีลูกเยี่ยกับบานเคยท่าลูกกับบานนอมลูสไลมอกจมูกแบบนี้กับบานโซต่างการรูท่าตานี้นั่นคือเชียร์มัสไลบอรูดแมนใต้รูดนั่นเก็บบานปาเดซาทานนี้นั่นคือแมนเชียร์มัสไลบอกก่อนนุเต้รูดนั่นกับบานนายนองทานนี่คือเมชมูทาลุนนานั่นคือบานนอมหนึ่งหมกในจมูกเดซาแต่เนี่ยนั่นคือมีกันหลายในใบรูนนานุเต้มันต่อมกรูดกับจับดามนายนองครัวบอกลูกเยี่ยเอาลุนนาสกอมของได้ได้ลูกเยี่ยก็คือเมชมูทาจีเยี่ยเต้จมูกลูกเยี่ยนั่นปลุกได้นั่งลูกเยี่ยก็คือจีเนตได้ผลิตนามจีชาแล้วก็นั่งก็จีเนตได้ประดอทนามออยมันในเสียของได้มันต่อมกลูกเยี่ยจีกับบานเยี่ยปรามตะการปุกเกท่าพอทีนี้ดำใบประโมเนอร์พอสปินิกมวยจำนวนต่อมกลูกเยี่ยจีบานสุดการปุกเกต่างปีเนี่ยท่าตาปุกเกนั่นคือจังเจ้ารุ่นจมูกนั่งก็ได้หรือเต้ต่อมกปุกเกต่างปีเนี่ยนั่งกับบานเจ้ารุ่นในการประโมพ่อจมูกนั่งลูกเยี่ยของได้เป็นเรื่องไงล้างมาต่อปีปุกเกนั่งกับบานประโมพ่อโดยรอหายนั่งกับบานเพื่อดำนาตะการแต่เว้นหาเป็นต่อมกรูนั่งกับบานสูตรการลูนาท่าลูนานั่นคือเหมือนซาจมูกนั่งพลายได้ปุกเกนั่นคือบานประโมพ่อต่อมกลูนานั่งกับบานยกพลายได้ปุกเกนั่นคือบานประโมพ่อกาปีไงมันนั่งคือยกหมอโฮต่อปีนั่งกับบานโฮตะการพลายมนุษย์กับบานถอยนี้นั่นคือบานซอยท่าเวียนั่นคือเปิดจิตยันครั้งหน้าต่อปีบานเลยจังรุ่นนั่งกับบานใหญ่ตะการลูนาท่าช่องคือเปิดจิตสบายจะครั้งหน้าแต่นี้นั่นคือโจจัดเวียมันต่อมกรู้กระจับตามส่วนปีจุนาเราบอลลูนาท่าตั้งปีเปรย์นี่คือหมอการที่นี้นั่นคือมีอารมณ์อย่างไม่ได้มันต่อมกลูนานั่งกับบานชลาตอบตะการรูท่ากรุกเนี่ยในที่นี้ปุกเกนั่นคือเจริญจำพวกขยมคือเปิดจิตมีอารมณ์ท่าสลายครั้งหน้าแต่ในที่นี้จิตช่องคืออาชนะในที่นี้บานจีเรื่องโหดเป็นแม่เวียนั่นคือมันดังจีเรื่องได้ละอปนาเตโนลูนาบานยกได้ระบอรูทหายละมาเลยตรงระบอเนี่ยต่อมกลูนานั่งกับบานสูตรการรูท่าตาโลกนั่นคือมีอารมณ์ไว้ในขนมตรงระบอขยมเอารูนั่งกับบานสูตรการลูนาท่าตาเวียนั่นคือจีธมเวทมนต์แมนเต้ต่อมกลูนานั่งกับบานชลาท่าเตยให้ต่อมกลูนานั่งกับบานในเย่การรูท่าเราให้เจมันเชื่อเททักช่องคือมันแมนเจมนูนูเต้คือเชื่อประเภทแนวประยุทธ์โฮมาร์เชลเลสกับบานมังการล้างได้ประเทศจัดข้างลูนาในกับบานใหญ่สมตัวการรูท่าช่องคือปฏิสมตัวคลังมันเต้นได้และเรื่องนี้ยังปีโลกรูดซาแต่ช่องนั่นคือมันจังมังให้ทักช่องคือเชื่อโฮมาร์เชลเลสนูเต้ช่องนั่นคือคลายท่าและคลายน้ำมวยในเปได้มนุษย์คือดังทักช่องคือเชื่อโฮมาร์เชลเลสเป็นนูฮักช่องคือหนึ่งเตรบัมพลายดังสร้างให้แต่ซาแต่โลกนั่นคือบานจุกช่องจางคลังแบบนี้ฮักช่องนั่นคือมันอายและเรื่องนี้ยังปีโลกต่อตมุกเตบานุเต้ต่อมกรูนั่นเกกับบานใหญ่แต่การลูนาท่าก็จังสมตัวเนียงพงได้กับเปิดเตอร์ช่องนั่นคือบานดังตังปีดำโบหมกห้าทานนี้นั่นคือเชียร์ประเภทแนวประยุทธ์โฮมาร์เชลเลสช่องกับบานเคยทมอได้ในจอบหนังครูบอลเนียงพงได้มกรูน่าบานสูตรการรูท่าบานจิโลกดังแบบนี้ห้าโลกคือในแต่มันต่อจิกช่องแบบนี้มันต่อมกรูก็จับตามในเยี่ยมปีประวัติโอนเซบอกเกรูจมูกนังเกในโปเกนั่นก็ทลอปีบามอกปีมนพงได้ต่อมกรูก็จับตามใหญ่ทางมนเปดเกคือหมกตักเลยอย่างเวนเซียในเซียรูจมูกนักช่องคือทลอรูในขนมบอลอนาถาปไตยบอลมาเลเซียกาเปียดเด็ดการนั้นโดยจีเรือบอลเนี่ยในขนมเปียปัจจุบันในได้จังผู้เยอะนั่นคือหาโดยจีมันข้อขณีประมาณเตะผู้หาในห้าได้รูนั่นคือตายแต่ช่วยถึงการลูนาแบบนี้ตายเกนั่นคือบางกระท่ากาบิมอนเกนั่นก็ทลอดบะพงได้ต่อมกรูก็จับตามในเยี่ยเรื่องเด็ดการบอลเกมันต่อเตี้ยตัวใบเจียโปเกดังปีคือรูในขนมบอลอนาถาปไตยก็ได้ถ้าโปเกนั่นคือตายแต่เมียนเพียบดีจมูกนักขณีโปเกดังปีนี่คือกรอนแต่จังรูในโดยเจียมนูเต้ต่อมกรูกับการสูตรการลูนาท่านี่คือจังรูในจมูกนังโฮมาร์เชลล์จังรูในจมูกนังมนุษย์ต่อมกลูนานั่นคือบานชลายตอมการรูดเว้นท่าคือจังรูในจมูกนังมนุษย์ต่อมกโปเกดังปีนี่นั่นกับบานจับได้ขณีโนลูนากับบานหายแต่การรูดท่าลงมาจ้าใต้รูดนั่นกับบานปราบการลูนาท่าเอาเลี้ยงนั่นคือหายจมูกบอกเกธรรมดามกมกในเปได้โปเกดังปีนี่กับบานตลอดมาลอบแต่เว้นนั่นกับบานเจ้ามกฮานิเยสมตัวการมาเลเซียลูนาคือเนื้อบานใหญ่ท่านี่คือเปิดจิตสมตัวคลังมันเต้นี่คือบานและเนื้ออากับบางท่านี่คือเจียโฮมาร์เชลล์บานและวิอัมปีโปเกได้มันเลเซียกับบานเลยจังเนี่ยนั่นก็มันการหนึ่งครั้งไอแต่การลูนาพงนั้นกลับมายังการมาดอนเนื้อขนมไทยสไอไอโปเกดังออกนี้นั่นคือบานหมกสำอางขนมตีกันหลายมวยมกรูนั่นกับบานใหญ่สมตัวการลูนาและเอานี้นั่นคือหมกเบอร์กลางเยแบบนี้ใต้ลูนานั่นคือบานซาทาเวียนั่นคือมันไอเนื้อเต้งเยปันนั่งเวียนั่นคือมันแวนเจียปัญหาระบอนเนื้อเต้เป็นอุปนัยกับสาบตายมาเลเซียคือเนื้อบานเจ้าหมกดอนมันต่อมกเนี่ยกับบานยกตายแต่เนื้อคือบานเฟอร์นั่งเอาแต่การโปเกโฮได้ในงอกเนี่ยเนื้อตีนู้กับบานเคยท
ថាម៉ាឡេស៊ីគឺបានធ្វើនៅតែឲ្យពួកគេហូបបែបនេះទាំងអស់គ្នានឹងក៏បានរត់មកសម្ដែងទៅកាន់ម៉ាឡេស៊ីដើម្បីយកតែរបស់ម៉ាឡេស៊ីហូបព្រោះដោយសារតែពួកគេនឹងគឺចូលចិត្តម៉ាឡេស៊ីនឹងឯងមកលូណាក៏បាននិយាយទៅកាន់រូតថាម៉ាឡេស៊ីនាងគឺពិតជាមានអ្នកចូលចិត្តច្រើនខ្លាំងមែនទែននៅពេលដែលនាងក៏បានងាកមើលទៅកាន់រូតនឹងក៏បានឃើញថារូតនឹងគឺមិននៅទីនេះទេក៏ប៉ុន្តែរូតនឹងគេក៏បានរត់មកសម្ដែងដើម្បីយកតែរបស់ម៉ាឡេស៊ីផងដែរពីពួកគេក៏បានទទួលនៅតែរបស់ម៉ាឡេស៊ីដែលបានធ្វើហើយនៅពេលដែលរូតក៏បានហូបទៅកាន់តែមនុស្សក៏បានធ្វើឲ្យគេនឹងគឺបានឆ្លើយថារបស់ម៉ាឡេស៊ីគឺបានធ្វើនឹងគឺពិតជាចាញ់ខ្លាំងណាស់ពេលដែលពួកគេកំពុងតែឈរនិយាយគ្នាសុកៗនឹងក្នុងផងដែរក៏ស្រាប់តែមានមនុស្សម្នាក់ក៏បានសែងហៅឲ្យពួកគេនឹងគឺទៅប្រយុទ្ធគ្នាដែលជាការប្រយុទ្ធមិត្តភាពនៅខាងក្រៅក្រោយមកយកការមកដល់នៅខាងក្រៅแล้วវិញតែគ្រប់គ្នានឹងគឺបានស្លៀកនៅសម្លៀកបំពាក់អ្នកចម្បាំងរៀងៗខ្លួនហើយអ្នកដែលប្រយុទ្ធគ្នាដំបូងនឹងគឺជារូតជាមួយនឹង Phil បន្តមកការប្រយុទ្ធរបស់ពួកគេទាំងពីរនាក់ក៏ត្រូវបានចាប់ផ្ដើមពេលដែលបើកការប្រកួតគ្នា early game នឹងគឺយើងបានឃើញថាវានឹងក៏បានបើកការប្រយុទ្ធរបស់គេដែលមិនឲ្យរូតនឹងគឺតដៃបាននោះទេណែអាម៉ាឡេស៊ីរូតជាមួយនឹង Luna ដែលនៅខាងក្រៅแล้วវិញពេលទាំងពីរនាក់នឹងក៏បានស្រែកលើកទឹកចិត្តទៅកាន់រូតឲ្យរូតនឹងគឺខំប្រឹងឡើងនៅផងដែរក៏តាមតែ Phil នឹងគឺបានដកដាល់របស់គេឲ្យបើកការវិវហាទៅកាន់រូតតែនៅពេលនោះក៏ត្រូវបានរូតនឹងគឺបានយកខែរបស់គេមកការពារនឹងរងទាត់តែ Phil ក៏បានយកដាល់របស់គេកាប់ទៅលើខែរបស់រូតនឹងធ្វើឲ្យនេះនឹងគឺខ្ទាតមកឆ្ងាយតែម្ដងតមកក៏បានធ្វើឲ្យកម្លាំងរបស់ Phil នឹងគឺបានធ្លាក់ទៅដល់ 0% តែម្ដងជាចុងក្រោយអ្នកដែលឈ្នះនឹងគឺជារូតរបស់យើងនឹងឯងតមករូតក៏បានដើរទៅចាប់ដៃរបស់ Phil ដែល Phil ក៏បានក្រោកឈរឡើងនាងក៏បានសួរទៅកាន់រូតថាគេដែលរូតក៏បានប្រើប្រាស់ហើយយកឈ្នះនាងអំបញ្ញមិញនឹងគឺជា skill អ្វីដែរមករូតក៏បានប្រាប់ទៅកាន់ Phil ថាគេក៏បានប្រើប្រាស់អំបញ្ញមិញនឹងគឺមានឈ្មោះថាការលះបង់ជីវិតខ្ញុំនឹងក៏ដឹងថាហៅវាថាម៉េចដែរព្រោះអីនៅក្នុងសាច់រឿងនឹងគឺថាគេបាននិយាយចឹងពិតមែនបន្ទាប់មករូតនឹងក៏បាននិយាយអំពីការប្រើប្រាស់ skill របស់គេពេលដែល Phil ក៏បានហត់កាប់ទៅកាន់ខែរបស់គេនឹងក៏បានប្រើប្រាស់នៅកម្លាំងខែដ៏រឹងមាំរបស់គេតមកក៏បានធ្វើឲ្យកម្លាំងរបស់ Phil នឹងក៏បានថយចុះនេះហើយទៅបានជាគេនឹងគឺអាចយកឈ្នះទៅកាន់ Phil បានតមករូតក៏បានសួរទៅកាន់អ្នកដែលនៅទីនោះថាតើមាននរណាគឺចង់ប្រយុទ្ធជាមួយនឹងខ្ញុំទៀតដែរឬទេតែអ្នកដែលនៅទីនោះទាំងអស់ពួកគេនឹងគឺបានយកលេសដោះសារហើយអ្នកខ្លះនឹងក៏បានដោះសារថាពួកគេនឹងគឺវាទរៈនៅផ្ទះអញ្ចឹងទៅតែពួកគេនឹងគឺចង់ប្រយុទ្ធជាមួយនឹងរូតរបស់យើងទេសារតែរូតនឹងគឺខ្លាំងពេកតែឯលូណារូតជាមួយនឹងម៉ាណេស៊ីវិញពួកគេនឹងគឺបាននិយាយសរសើរទៅកាន់រូតខ្លាំងមែនតែពួកគេនឹងក៏បាននិយាយថារូតគឺពិតជាអស្ចារ្យនឹងធ្វើបានល្អខ្លាំងណាស់បន្ទាប់មកម៉ាណេស៊ីនាងក៏បាននិយាយថាប្រៀបធៀបរូតរួមជាមួយនឹងនាងពេលទាំងពីរគឺពិតជាមានភាពខុសគ្នាខ្លាំងណាស់នៅការវិតូចនាងគឺជាក្មេងស្រីម្នាក់ដែលទន់ខ្សោយហើយនាងគឺត្រូវបានអំពំដៃរបស់នាងគឺត្រូវបានបោះបង់ចោលហើយមនុស្សគ្រប់គ្នាដែលនៅទីនោះក៏បានសម្លឹងមើលទៅកាន់នាងហើយពួកគេនឹងក៏បាននិយាយថាម៉ាណេស៊ីគឺជាក្មេងស្រីម្នាក់ដែលត្រូវបានគ្រួសាររបស់នាងបោះបង់ចោលម៉ាណេស៊ីនាងគឺមានជំងឺមួយដែលមិនអាចព្យាបាលបានពេលដែលម៉ាណេស៊ីកំពុងតែអង្គុយយំរកគ្រួសាររបស់គេពេលនោះផងដែរក៏ស្រាប់តែរូតនឹងក៏បានរត់មកដល់ហើយគេនឹងក៏បានរត់អោបទៅកាន់ម៉ាណេស៊ីបន្ទាប់មករូតក៏បាននិយាយអរគុណទៅកាន់ព្រះដែលបានឲ្យគេនឹងគឺបានរកឃើញប្អូនស្រីរបស់គេវិញបន្ទាប់មកម៉ាណេស៊ីនឹងនាងក៏បានភ្ញាក់ឡើងខ្លួនឡើងមកវិញតាំងពីទៅរឿងដែលបានកើតឡើងបាញ់មិញគឺគ្រាន់តែជាការយកសោតរបស់នាងប៉ុណ្ណោះអូខេអ្នកទាំងអស់គ្នាចឹងសាច់រឿងរបស់យើងនៅថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាតាំងពីដើមរហូតដល់ចប់តើអ្នកទាំងអស់គ្នាគិតថាតួអង្គរបស់រូតដែលនៅក្នុងរឿងមួយនេះគេនឹងគឺដូចទៅនឹងតួអង្គនៅក្នុងហ្គេមអ្វីដែរហើយចឹងអ្នកទាំងអស់គ្នាកុំភ្លេចខមមិនប្រាប់ខ្ញុំម្នាក់មួយផងអូខេហើយចឹងវីដេអូរបស់ខ្ញុំនៅថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេចឹងយើងចាំជួបគ្នានៅវីដេអូក្រោយទៀតបាយ